បាទសូមជម្រាបសួរពុកម៉ែបងប្អូនបាទទាំងអស់គ្នាបាទស្រាប់ថ្ងៃថ្មីថ្ងៃនេះបាទថ្ងៃទី20បងប្អូនថ្ងៃនេះថ្ងៃទី20ខែ10បាទថ្ងៃនេះបងប្អូនមានតន្ន័យល្អល្អស្រាប់ចែកជូនបងប្អូនបាទ free free ទៀតហើយបងប្អូនបាទថ្ងៃទី20ខែ10នេះបាទហើយជាដំបូងស្រាប់បងប្អូនដែលបានចូលតាមដានទស្សនាហើយកុំភ្លេចជួយចុច like ចុច Subscribe បងប្អូនអ្នកមួយផងបងប្អូនណាបាទហើយបងប្អូនក៏សូមគោរពអរគុណបាទស្រាប់បងប្អូនដែលបានជួយចុច like និងចុច Subscribe បាទ Channel បងប្អូនផងដែរបាទអរគុណច្រើនបងប្អូនបាទបាទហើយមុននឹងចូលទៅថ្ងៃទី20យើងក៏លេចទៅមើលទិន្នន័យរបស់យើងសម័យថ្ងៃទី19ទីសិនបងប្អូនបាទចំពោះទិន្នន័យរបស់យើងសម័យថ្ងៃទី19បងប្អូនឲ្យបងប្អូនមានពីរខ្ទង់បាទមានខ្ទង់0និងខ្ទង់5បាទខ្ទង់5យើងមាន56 57បាទ56 57បងប្អូនបាទហើយវាចេញវាចេញ5វាចេញ55បាទ55ពេលយប់ពេលថ្ងៃវាចេញ59ហ្នឹងហើយបាទអឺចូលបានតែខ្ទង់ទេមិនសមមិញបាទសម្រាប់ទិន្នន័យរបស់យើងសមមិញថ្ងៃទី19បាទចូលបានតែខ្ទង់ទេបាទបាទហើយឥឡូវយើងក៏លេចទៅមើលចំពោះសមាជិកបាទក៏ដូចជាកូនសិស្សបាទហ្នឹងហើយសមមិញថ្ងៃទី19បាទសម្រាប់សមាជិកក៏ដូចជាកូនសិស្សបងប្អូនសមមិញបាទនៅពេលយប់ម៉ោងពេលយប់ម៉ោង6ហ្នឹងហើយបងប្អូនបាទចំពោះសមាជិកបាទចំពោះសមាជិកឲ្យ06 6គុតបងប្អូនបាទគឺមក6គុតបងប្អូនបាទហ្នឹងហើយបាទសមាជិកគឺបាន06 6គុតបងប្អូនបាទល្អមែនតើបាទ06 6គុតបាទបងប្អូនចំពោះសមាជិកក៏ដូចជាកូនសិស្សសាមញ្ញបាទថ្ងៃទី19បងប្អូនបាទពេលយប់បាទពេលយប់បាទពេលយប់អឺ06 6គុតបាទ06 6គុតហ្នឹងហើយបងប្អូនបាទចំ6គុតបាទចំ6គុតបាទចំពោះកូនសិស្សម្សិលមិញបាទពិសេសមែនតើបាទសម្រាប់កូនសិស្សម្សិលមិញគឺបានលៀបបានជ័យបងប្អូនហ្នឹងហើយសម្រាប់កូនសិស្សម្សិលមិញបាទបានលៀបបានជ័យបាទបានលៀបបានជ័យមួយទៀតហើយបាទ06 6គុតបាទ06 6គុតបងប្អូនបាទពិសេសមែនតើសម្មិញបាទបាទហើយលើយើងចូលទៅកាន់សម្រាប់ទិន្នន័យរបស់យើងថ្ងៃទី20បាទថ្ងៃទី20ខែ10នេះតែម្ដងបងប្អូនណាបាទកុំឲ្យខាតពេលវេលាយូរបងប្អូនបាទចំពោះទិន្នន័យរបស់យើងថ្ងៃទី20យើងមានដូចជាខ្ទង់10និងខ្ទង់6បងប្អូនបាទ10យើងមានដូចជា17 19 65 69បាទហើយអស់ខ្ទង់យើងអស់10អស់6ថ្ងៃនេះបាទ10 6ហើយ3ខ្ទង់165គុណ169គុណបាទនិងមួយទៀតបងប្អូនបាទ695គុណបងប្អូនបាទសម្រាប់ទិន្នន័យថ្ងៃទី20បាទខែ10នេះបងប្អូនបាទហើយបងសូមអធិស្ឋានដែលបងនិយាយពាក្យថាទិន្នន័យបងប្អូនណាបាទបងនិយាយពាក្យហ្នឹងដើម្បីកុំឲ្យខូចចំណេះបាទនិយាយចំចំពេកវាអត់កើតទេបាទចឹងបងប្អូនមេត្តាអធិស្ឋានណាបងប្អូនបាទហ្នឹងហើយចំពោះទិន្នន័យរបស់យើងក៏មានប៉ុណ្ណឹងបងប្អូនទស្សនាមើលបានស្រឡាញ់ពេញចិត្តអីបងប្អូនយល់នឹងទៅបងប្អូនណាបាទហើយសម្រាប់ថ្ងៃនេះបងប្អូនបាទចំពោះសមាជិកបាទថ្ងៃទី20នេះបាទចំពោះសមាជិកគឺមានអ្វីពិសេសទៀតហើយបាទសម្រាប់ឲ្យសមាជិកទៀតហើយបងប្អូនបាទថ្ងៃទី20នេះបាទសម្រាប់សមាជិកបងប្អូនបាទថ្ងៃនេះគឺបងប្អូនមានអ្វីពិសេសបាទឲ្យសមាជិកទៀតហើយបងប្អូនបាទបាទពិសេសខ្លាំងទៀតហើយបាទចំពោះសមាជិកថ្ងៃនេះបាទបងប្អូនបញ្ជាក់ចំចំអត់កើតបងប្អូនបាទបញ្ជាក់ចំអត់កើតទេបងប្អូនបាទដឹងត្រឹមថាថ្ងៃនេះបាទចំពោះសមាជិកបាទគឺបងមានអ្វីពិសេសបាទឲ្យសមាជិកទៀតហើយបាទឲ្យសមាជិកដូចម្សិលមិញទៀតហើយម្សិលមិញថ្ងៃទី19បងប្អូនបាទសមាជិកម្សិលមិញបានលៀបបានជ័យបាទហើយថ្ងៃនេះចំពោះសមាជិកបាទគឺបងមានអ្វីពិសេសបាទឲ្យសមាជិកទៀតហើយបងប្អូនបាទដោយសារតែបងបញ្ជាក់ចំពេកអត់កើតបងប្អូនណាបាទហើយមានតែមួយទេបងប្អូនបាទឲ្យសមាជិកបាទឲ្យតែមួយទេបាទអត់ឲ្យច្រើនទេបាទបងប្អូនយល់បាទគឺបងនិយាយពាក្យថាមួយបាទមានតែមួយទេបាទអត់ឲ្យសមាជិកច្រើនទេបាទអត់ឲ្យសមាជិកច្រើនទេបាទឲ្យតែមួយទេបាទហើយក៏ឲ្យសមាជិកបាទតែមួយបាទមិនឲ្យច្រើនទេហ្នឹងហើយហើយពិសេសមែនតើថ្ងៃហ្នឹងបាទចំពោះសមាជិកបាទគឺបងមានអ្វីពិសេសឲ្យសមាជិកទៀតហើយបាទបងប្អូនបាទថ្ងៃទី20ហ្នឹងបាទដោយសារតែបងនិយាយចំពេកវាអត់កើតទេបងប្អូនណាហ្នឹងហើយជាស្រ័យផងបាទហើយបងបានត្រឹមតែយើងនិយាយយ៉ាងប្រឆិតប្រឈៀងបន្តិចអាហ្នឹងនិយាយបានបងប្អូនណាបាទដឹងត្រឹមថាថ្ងៃទី20ហ្នឹងចំពោះសមាជិកគឺបងមានអ្វីពិសេសឲ្យសមាជិកទៀតហើយបាទថ្ងៃទី20ខែ10នេះបងប្អូនណាបាទបាទសម្រាប់បងប្អូនដែលមានបំណងបាទចង់ចូលធ្វើជាកូនសិស្សបាទក៏ដូចជាសមាជិកបាទបងប្អូន ពុកម៉ែបងប្អូនអាច chat មកកាន់បងប្អូនតាម account Facebook នេះបានបងប្អូនបាទចំពោះ Facebook បងប្អូនបាទមានឈ្មោះយួនដកលេនតិចគៀកមកបាទត្រាងពណ៌លឿងស្រួលចំណាំទេបាទឬមួយក៏បងប្អូនអាចទេតាមលេខបងប្អូនក៏បានដែរបាទលេខគឺមាន3ខ្សែមាន097 096ហើយ078បងប្អូនបាទពុកម៉ែបងប្អូនអត់ចេះលេង Facebook អត់ចេះ chat បាទអាចទេតាមលេខបានបាទហើយលេខបងប្អូន3ខ្សែនេះគឺមាន Telegram ទាំង3បាទសម្រាប់បងប្អូនដែលចង់ចូលសមាជិកបាទគឺដូចជាកូនសិស្សបងប្អូនអាច chat បងប្អូនបានបងប្អូនណាបាទហើយបងសូមបញ្ជាក់តិចបងទទួលតែសមាជិកបាទក៏ដូចជាកូនសិស្សខែទេបងប្អូនណាបាទទទួលតែកូនសិស្សខែទេបាទសម្រាប់បងប្អូនដែលចង់ចូលធ្វើជាកូនសិស្សខែបាទចាំបងប្អូនតាក់ទងមកបងប្អូនណាបាទបងទទួលតែកូនសិស្សខែទេបងប្អូនបាទអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលធ្វើជាកូនសិស្សក៏ដូចជាសមាជិកខែបាទចាំតាក់ទងបងប្អូនបងប្អូនណាបាទហើយចំពោះកូនសិស្សខែបងប្អូនបាទមួយខែតែ100,000ទេបាទចំពោះកូនសិស្សខែមួយខែទៅ100,000ទេបងប្អូនបាទសម្រាប់កូនសិស្សបងប្អូនបាទគឺបងប្អូនទទួលតែកូនសិស្សខែទេបងប្អូនណាបាទអញ្ចឹងបងប្អូនដែលចង់ធ្វើជាកូនសិស្សខែបាទជាមួយបងប្អូនអាចតាក់ទងមកបានបាទបាទហើយជាចុងក្រោយបងប្អូនក៏សូមជូនពរបងប្អូនជួបតែសំណាងល្អហែងហែងបាទទាំងអស់គ្នាហើយគណៈនេះបាទបងប្អូនក៏សូមអរគុណបាទសូមគោរពលាបងប្អូនបាទ។